ទ្រតាសកជនជាទីគោរពពាក់ព័ន្ធទៅនឹងការដុតកំពីចាដុតកំពីចាគូរ៉ាននៅក្នុងរដ្ឋធានីស្តុកហមនៅក្នុងនោះប្រទេសចាអ៊ីរ៉ាក់ចាអេមីរ៉ាត់អារ៉ាប់រួមនិងបណ្ដាប្រទេសដែលជាមូស្លីមផ្សេងទៀតគឺបានថ្កោលទោសចំពោះការដុតកំពីមួយនេះ ប្រទេសអ៊ីរ៉ាក់អេមីរ៉ាត់អារ៉ាប់រួមនិងប្រទេសមូស្លីមជាច្រើនផ្សេងទៀតបានថ្កោលទោសការដុតច្បាប់ចម្លងនៃគម្ពីរកូរ៉ាននៅរដ្ឋធានីស្តុកហ៏មខណៈដែលប្រជាជនមូស្លីមទូទាំងពិភពលោកបានប្រារព្ធពិធីបុណ្យអ៊ីដអាល់អាដាជាពិធីបុណ្យអ៊ីស្លាមដ៏សំខាន់មួយជុំវិញហេតុការណ៍នេះមានបរិភពអ្នកនិយាយថាខ្លួនជាជនជាតិអ៊ីរ៉ាក់បានហើយចោទនឹងដុតគម្ពីរកូរ៉ាននៅខាងក្រៅវិហារអ៊ីស្លាមកណ្ដាលក្រុ
នៅទីក្រុងរេបាតដើម្បីសម្ដែងការថ្កោលទោសចំពោះការវាយប្រហារនេះនិងការបដិសេធចំពោះទង្វើដែលមិនអាចទទួលយកបាននេះចំណែកក្រសួងការបរទេសរបស់ប្រទេសអ៊ីរ៉ង់ក៏បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាចំណាត់ការដែលត្រូវបានអនុញ្ញាតដោយក្រុមតុលាការហ្សុយអែតគឺបង្កហេតុគឺមិនអាចទទួលយកបាន។